អាយសិរោអរគុណផនដាដល់សម្រាប់ណាមាប្រំដងខោតនោមអាប្រំដងរិឆាំដល់កូខាពីប្រទេសម៉ាឡេស៊ីវាវាស្រាវាពីប្រទេសឡាម៉ង់ទឹកអុកស៊ីសែនអៃសើបរិចាក់ទៅម៉ាស៊ីនហ្វូជីរិជគីម៉ាស៊ីនពីប្រទេសជប៉ុននាំចូលបញ្ចុះដល់ក្រុមហ៊ុនឆៃសំបត្តិគង់មានម៉ាស៊ីនហ្វូជីរិជគីគ្រឿងហាក់បីដូចជាចំណិតដល់ប្រទេសរបស់បងប្អូនម្សិលមិញហាក់បីដូចជាប្រចាំមិត្តមួយចំនួនលោកឈឺក្បាលឈឺក្បាលលវលមុខអលោកអាចថាពួតចង្អោក៏បានដែរបើសិនជាយុគដាក់រៀងត្រេតដែរត្រេតតិចដោយសារ2សុំអញបាទសុំអញថ្ងៃសុំអញកម្មវិធីច្រើនច្រើនតែម្ដងបាទច្រើនតាំងពីឆ្លងសាលាស្វាយជ្រុំផងតាំងពីរូមនីឋាន Skyland តាំងពីនៅក្នុង Office តាំងពីទីតាំង Campphone តាំងពីតាន់តាន់វល់លោកស្រុនបាទអាចនឹងប្រមូលឯកសារទាំងអស់ហើយជំរាបជូនប្រិយមិត្តឲ្យម្ដងមួយម៉ោងឲ្យចប់បានដែរទេនេះជាសំណពររបស់បងប្អូនដែលចង់ដឹងរឿងរ៉ាវជាច្រើនការប៉ះគ្នារវាងជើងខ្លាំងទាំង4តែម្ដងប៉ះគ្នានេះមិនមែនចង់ឲ្យប្រិយមិត្តដាក់បន្ទុកថាអ្នកណាល្អជាងអ្នកណាល្អជាងអ្នកណាទេគ្រាន់តែចង់បង្ហាញឬក៏ចង់ឲ្យមានការគ្រប់គ្រងពីប្រិយមិត្តបាទគាត់ណាលោករតនាសោះវិញគេថាមានការកក្រើនបាទតាក់ទងទៅនឹងកុមារដល់ល្បីទាំង4រូបបានជួបគ្នាបាទហើយបើនិយាយលោករតនាថាបើឲ្យប្រមូលឯកសារមកគឺថាយករ៉ែតាមមនុស្សចេះអស់ហេប៉ុន្តែអាចត្រឹមសង្ខេបយកចំណុចសំខាន់សំខាន់សម្រាប់ជំរាបជូនដល់បងប្អូនទេសជនបានបាទតាំងពីដំណើរតាមតងចាប់ពីព្រឹករហូតដល់ល្ងាចតែម្ដងចាំប្រតិបត្តិលោកពុតចង់ដឹងហេចង់ដឹងសូមជួបជាមួយនឹងលោកស្រុននិងរតនាសក្តិសុំបង្ហាញរូបហើយលោកស្រុនអាចរៀបរាប់ពីដំបងបាទដំណើរកំសាន្តយើងចេញពីបាទអូហ្វីសនេះតើយើងទៅណាតាបាទសុំជួយហ្នឹងយើងចេញដំណើរកំសាន្តគឺបាននាំកុមារល្បីឈ្មោះទាំងបុរុសនិងរួមនឹងក្រុមកុសាររបស់គាត់ផងដែរបានដោយសារតែមានការនេះមានការគ្រប់គ្រងពីលោកអង្ញាស្រីចន្ទធននិងលោកចន្ទទៀវបានអញ្ជើញស្វាគមន៍គាត់ក្នុងដំណើរកំសាន្តនេះបាទហើយក្នុងកម្មវិធីដំណើរកំសាន្តនេះក៏មានការគាំទ្រធំពីក្រុមហ៊ុន Campfold ផងដែររតនាអញ្ចឹងមានអីទេបាទតាន់តាន់បាទនឹងតាន់តាន់បាទក៏ភោជនីយដ្ឋានតាន់តាន់អញ្ចឹងលោកស្រុនសូមដាក់អត្តបទមួយទ្រុះឲ្យប្រិយមិត្តលោកបានដឹងពីគោលអំណររបស់លោកអញ្ញាស្រីចន្ទធនបាទអរគុណតាក់ទងទៅនឹងលោកអញ្ញាស្រីចន្ទធននិងលោកជំទាវបានទទួលស្វាគមន៍យ៉ាងកក់ក្ដៅជាមួយនឹងក្មួយក្មួយ The Boy Kid ទាំង3រូបមានរូមមានពេជ្រថៃលងលីកွាងសុកសុចិតានិងកុមារធានបុរីដែលបងប្អូនមហាជនគាត់ស្គាល់ហើយបាទគឺថាកុមារដែលមានទឹកដងសំឡេងពីរោះដោយលោកកៅសារ៉ាអាចមួយយ៉ាងទៀតនោះប្រិយមិត្តលោកគាត់ថាកែវសារ៉ាចាប់ជាតិកែវណាតែខ្ញុំមិនដឹងទេបាទបងប្អូនក៏លើកសពប្រាប់ថាអញ្ចឹងបាទហើយតាក់ទងដំណើរកំសាន្តនេះដឹងទៅណាអត់លោករតនាបាទសូមជួយលោកស្រុនបាទគឺទៅលេងទឹកដី Skyland ដែលស្ថិតនៅក្នុងតំបន់វិហារសួរលោករតនាស្គាល់ហើយតំបន់វិហារសួរឃើញថាគឺជាតំបន់ដែលកំពុងមានអភិកំពុងតែមានការអភិវឌ្ឍយ៉ាងខ្លាំងបាទគឺតំបន់វិហារសួរហ្នឹងគឺថាអនាគតទៅកំពុងតែប្រែប្រួលខ្លាំងជាងហៅថាទីក្រុងធម្មជាតិបាទឬក៏ទីក្រុងរណបធម្មជាតិបាទដែលជារបស់លោកអញ្ញាស្រីចន្ទធនហើយគឺការពីសមមិញហ្នឹងបាទដល់ឃើញថាក្មួយក្មួយទាំងបុរុសមានការសប្បាយខ្លាំងបាទ
ហើយបន្ទាប់ពីយើងឃើញថាបន្ទាប់ពីទទួលទានអាហារពេលថ្ងៃលោករតនាបាទទទួលទានអាហារជួបសំណេះសំណាលជាមួយក្រុមគ្រួសារទាំង4នាក់ទាំង4រូបនឹងហើយគេថាមានការបញ្ចេញលោកអង្គញាបានបញ្ចេញមតិយោបល់សំណេះសំណាលជាមួយគួយគួយហ្នឹងណាបាទគេថាគាត់បានផ្ដល់ជាអនុសាសន៍ច្រើនឲ្យគួយគួយខិតខំរៀនសូត្រហើយលោកអង្គញាក៏ធ្លាប់មានគាត់ក៏បានមានប្រសាសន៍ថាការមកដំណើរកសានជួបជុំគ្នានៅក្នុងថ្ងៃនេះគឺមិនមែនមកប្រគួតប្រជែងទៀតទេបាទគឺការមកជួបជុំគ្នាដើម្បីថាជាការសម្រាកលំហែកាយកសានបន្ទាប់ពីកុមារទាំង3ទាំង4រូបហ្នឹងគាត់បន្ទាប់ពីខិតខំប្រឹងប្រែងប្រឡងបញ្ចេញសមត្ថភាពរបស់ខ្លួនរហូតដល់បានជោគជ័យបាទហើយឃើញថាមានការគ្រប់គ្រងពីបងប្អូនប្រិមិត្តយ៉ាងខ្លាំងបាទគឺថាមានការគ្រប់គ្រងមែនទែនហើយបន្ទាប់ពីសំណេះសំណាលបាទណែនាំច្រើនហើយហើយឲ្យបងប្អូនត្រូវតែខិតខំរៀនសូត្របន្តទៀតមិនត្រូវបោះបង់ចោលការសិក្សាទេបាទទោះជាបងប្អូនឥឡូវកំពុងតែមានការល្បីឈ្មោះក្នុងវិស័យសិល្បៈទោះជាក្មួយក្មួយមានការប្រឡូកចូលក្នុងវិស័យនឹងហើយគោបងប្អូនឃើញក្មួយហ្នឹងមិនត្រូវបោះបង់ការសិក្សាដែរព្រោះការសិក្សាមានសារៈសំខាន់សម្រាប់អនាគតវែងឆ្ងាយរបស់បងប្អូនបន្ទាប់ពីសំណេះសំណាលចប់ក៏បានអញ្ជើញបងប្អូនហ្នឹងទៅលំហែកសាន្តនៅហៅថារមណីយដ្ឋានជេតរីឡាក់បាទនៅរមណីយដ្ឋានជេតរីឡាក់បាទប្រិយមិត្តដែលកំពុងតាមដានទស្សនាសូមបង្ហាញទិន្នភាពបាទនៅការញ៉ាំនៅភោជនីយដ្ឋានសាមគ្គីបន្តិចមកសក្តីបាទនេះចឹងគោលបំណងរបស់លោកអង្គញាស្រីចន្ទថនក៏ដូចជាគោលបំណងរបស់ TNM ដែរការជួបនេះគ្នានេះជុំជុំគ្នាចឹងស្រុនបាទជើងខ្លាំងទាំង4នាក់ដែលប្រិយមិត្តលោកតែងតែលើកថាពេញថៃមានតែអញ្ចឹងឡសុនល្អជាងលីក្រាំងលីក្រាំងទៅល្អជាងធឿនបុរីចំណាយឲ្យធឿនបុរីល្អជាងពេញថៃវិញអញ្ចឹងពីកម្មវិធីរបស់យើងអត់ចប់លឺពាក្យអញ្ចឹងទេបាទគាត់ណាស់រតនាអញ្ចឹងគម្រោងរបស់លោកសែនបូរ៉ាគិតហើយហើយលោកស្រុនក៏ដូចជាខ្ញុំក៏ផ្ដាល់ជបល់ថាត្រូវតែបាទរកនៅពេលវេលាណាមួយផ្ដល់ឱកាសឲ្យបងទាំង4នាក់មកជួបជុំគ្នាទី1យើងចង់ដឹងពីអារម្មណ៍របស់ប្អូនទាំង4នាក់នេះដែលសុទ្ធតែមាននៅការគ្រប់គ្រងជាច្រើនពីបងប្អូនប្រជាពលរដ្ឋបាទថានៅពេលដែលមានការរីកគុណមានការសរសើរអញ្ចឹងនេះតើគាត់ទាំង4នឹងធ្វើដំណើរកំសាន្តជាមួយគ្នាគាត់មានអារម្មណ៍បែបណានៅពេលដែលនៅក្បែរគ្នាស្របពេលដែលមហាជនមួយចំនួនតូចលោកនៅតែស្រឡាញ់ដោយលំអៀងពេញចិត្តដោយប្រច័ណ្ឌតើខ្ញុំនិយាយនេះពិតឬក៏មិនពិតបើសិនជាមិនមានខមមិនណាមួយនៅពេលដែលយើងឡាយខ្ញុំក៏មិនលើកឡើងនៅខមមិនដដែលបាទមានប្រិយជីវិតមួយចំនួនពេជ្រថៃសំឡេងដូចនេះក្រាន់អញ្ចឹងអញ្ចឹងហ่ะបាទប្រិយជីវិតមួយចំនួនអាចដល់ពេជ្រថៃនៅតែគ្រប់ត្រឬក៏បងបងមួយចំនួនហ្នឹងបាទថាធឿនបរិយនៅតែមិនទាន់សំឡេងណាមួយអាចទទួលយកបានយើងអត់ចង់ឮពាក្យដូច្នោះទេអញ្ចឹងបានជាលោកអង្គញាស្រីចន្ទថនក៏ដូចជាធីអឹមបង្កើតឲ្យមានកម្មវិធីហ្នឹងបាទហើយអ្វីដែលយើងឃើញថាប្លែកបងទាំង4ប្លែកមែនសំឡេងពេលដែលប្រឡង
មកដល់ប្រមាណខែដែលប្រឡងហើយកម្រិតនៃការច្រៀងគឺល្អខ្លាំងបានខ្លាំងបាទហើយអ្វីដែលយើងស្ទើរតែមិនជឿបាទស្ទើរតែមិនជឿតែម្ដងប្រិយមិត្តគាត់កំពុងតែធ្វើការបាទអត់ត្រូវគ្នាណាអត់ឆ្លោះគ្នាទេណាបាទបាទមួយចំនួនតូចគ្រប់គ្រងរៀងខ្លួនប៉ុន្តែមកងាកមើលបងអូនវិញងាកមើលបងអូនវិញបែរជាគាត់អត់មានអារម្មណ៍ថាអ្នកណាខ្លាំងជាងអ្នកណាផងណាបាទលេងសើចគ្នាបាទបាទដេញគ្នាទៅវិញទៅមកមកណាស់ថ្ងៃទៅអាយុ10ឆ្នាំទៅប៉ុណ្ណឹងបាទពុកកូនលោករតនាកន្លែងហ្នឹងខ្ញុំសូមសិតតិចឃើញថាពីមុនយកអត់បានបានជួបពួកគាត់ជាក់ស្ដែងណាມັນបានជួបប៉ុន្តែដឹងដល់ពេលយើងបានជួបជាក់ស្ដែងទើបដឹងថាពួកគាត់ដូចជួបជុំគ្នាសុវ័យគាត់បង្កើតបរិយាកាសសុវ័យជួបជុំគ្នាគឺថាល្អមែនតើបាទសូមសរសើរមកបាទសរសើរត្រង់ចំណុចហ្នឹងអញ្ចឹងប្រិយមិត្តហាយចង់ដឹងឲ្យថាតើសម្រាប់បងប្អូនទាំង4កើននៅវិជ្ជាគុណកម្រិតណាអញ្ចឹងសូមដាក់មកបត់ធឿនបរិយប្រិយមិត្តប្រៀបធៀបពីការសម្ភាសពីមុនមកដល់ឥឡូវសូម្បីតែឪពុកម្ដាយក៏ថាធឿនបរិយមានការកើននៅបាត់ការជ្រៀងល្អដែរប្រសាករីសូមតិចមកនេះគឺទឹកដមសំឡេងរបស់កុមារធីនបរិយបន្ទាប់ពីទទួលទានអាហារពេលថ្ងៃជាមួយលោកអញ្ញាស្រីចន្ទធននិងលោកចន្ទទៀវហើយក៏បានមកចេញសមត្ថភាពបន្តិចបន្តួចឲ្យលោកអញ្ញាបានសម្ដាប់បាទបើយើងប្រៀបធៀបពីការសម្ភាសពីលឹកមុនក៏ដូចជាការបាទជម្រាបប្រាប់ពីឪពុកម្ដាយរបស់គាត់ថាធីនបរិយគាត់កើនបាទគាត់កើនទៅលើចំណុចអីពីមុនគាត់ច្រៀងតរតែគាត់ប្រឹងបានចេញនៅទឹកដមពីបេះដូងរបស់គាត់បាទសំនៀងដោយលោកកែស្រាប់ចាត់ប៉ុន្តែមកដល់ចំណុចនេះมันប្រឹងទេអត់ប្រឹងទេក៏ចេញនៅសំឡេងស៊ីនរបស់លោកកែស្រាប់ដែរបាទសួរថាម៉េចបានជាប្អូនអភិវឌ្ឍបាទនេះគឺព្រោះតែ
ប្រិយមិត្តមួយចំនួនហ្នឹងលោកធ្វើការគ្រប់គ្រងបាទអញ្ចឹងធ្វើការលើកទឹកចិត្តធ្វើឲ្យកុមារមានកម្លាំងចិត្តបងធ្វើការគ្រប់គ្រងអញ្ចឹងហើយបានជាបងចេះតែខំប្រឹងប្រែងមិនខុសទាំងបងតែបិញតែបើសិនជាប្រិយមិត្តលោកអត់ធ្វើការគ្រប់គ្រងទេគឺអត់មានការកើនឡើងទេបាទបាទមិនចឹងលោកស្រីប្រកាសហើយចំណុចមួយទៀតអាចជាការជំរុញឬក៏បន្ថែមឬក៏ជាថាអនុសាសន៍យោបល់ពីថាថារៀមច្បងណាអញ្ចឹងជួយគាត់អាចទទួលយកបានហើយគាត់ជាយាមស្ដាប់បទសម្លេងពីរៀមច្បងបន្ថែមអញ្ចឹងទៅគឺថាជាចំណុចមួយបង្កើនសមត្ថភាពរបស់គាត់មិញធឿនបរិយយើងសាកបែកខនារីបងស្រីបាទប្រឡងជាប់មិនថាបាទវគ្គចុងក្រោយបដិប្រវត្តិសុខសុចិត្តតាមម្ដងតើកើតមានការកើនឡើងរបៀបណានេះជាសំឡេងធម្មជាតិបាទគឺអត់មានគេអត់មានឧបករណ៍ជំនួយអត់មានសោរីមីកអីទេខ្ញុំទទួលស្គាល់ថាសម្រាប់សុជាតាបាននិយាយពីតង់ខ្មែរនិងតង់អង់គ្លេសវិញតង់អង់គ្លេសសុជាតាគឺស៊ីផុយតែម្ដងបាទប៉ុន្តែការច្រៀងនៅចម្រៀងជាភាសាខ្មែរធ្វើឲ្យថាអញនិយាយមកថាអណ្ដាតឬក៏ក្អោមាត់ហ្នឹងហាក់បីដូចជាអត់រលូនប៉ុន្តែម្ដងឥឡូវអូទៅជាតាអាចច្រៀងបាននៅបទខ្មែរយ៉ាងពិរោះណែលោកស្រីណែអញ្ចឹងយើងចង់យើងគាត់តែចង់បង្ហាញបាទជឿខ្លាំងពីសិនណាឲ្យប្រជាជនលោកបានយល់បានគិតទាំងអស់គ្នាការឆ្លាញ់ណាមួយដោយលំអៀងឆ្លាញ់ណាមួយដែលពេញចិត្តនោះគឺជាការបំបាក់ចិត្តដល់អ្នកផ្សេងបាទពិតគាត់ដល់អ្នកផ្សេងចង់សម្រាប់អ្នកទាំងពីរគឺឡើងទាំងពីរសមត្ថភាពធ្វើឲ្យប្រិយមិត្តមួយចំនួនលោកកាន់តែពេញចិត្តអញ្ចឹងចាញ់ពី
ចេញពីអាហារសាមគ្គីដែលរៀបចំដោយលោកអង្គាស្រីចន្ទថនបាទទទួលបងប្អូនទាំង4នាក់ដែលកក់ក្ដៅដោយពេញពោះដោយឆ្អែតបាទឆ្អែតខ្លាំងបន្តដំណើរតាទៀតលោកស្រុនតាំងទី2ទៅលេងនៅគេថារមណីយដ្ឋានចេកចេតរីឡាក់បាទចេតរីឡាក់គឺជារមណីយដ្ឋានទេសចរធម្មជាតិមួយនៅតំបន់វិហារស៊ូផងដែរលោកត្រានេះទេសភាពនៅតំបន់ចេតរីឡាក់អញ្ចឹងលោកស្រុនអាចជម្រាបជូនបងប្អូនដែលកំពុងតាមដានទស្សនា TenM នេះតានៅចេករីឡាក់នោះមាននៅបាទទេសភាពបែបណាបាទពិតជាមានបរិយាកាសល្អណាស់លោករតនានិយាយតាមត្រង់ទៅគឺថាអាកាសធាតុធម្មជាតិខ្យល់អាកាសចេញមកថាមហាអុយស្រួលតែម្ដងហើយអ្វីដែលយើងកំពុងតែចាប់អារម្មណ៍ទៅលើតំបន់នេះគឺថាគឺមានការតាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនបានគាត់ទៅមហាកសានតបពីសម្រាប់ពីការងារជាពិសេសថ្ងៃសៅរ៍និងថ្ងៃអាទិត្យនឹងតែម្ដងមកហើយគ្រាន់តែថាក្រុមកុមារទាំង4នាក់ចុះពីឡានពឹបគាត់ក៏លេខឃើញភ្លាមដឹងយ៉ាងម៉េចលោករតនាគឺគាត់ថាអូពុទ្ធៃលីកងបាទធានវរីគាត់ថាភ្ញាក់ផ្អើលហ្មងថាយើងដល់ពើយុខអារម្មណ៍របស់បងប្អូនភឿទេសចរគាត់បែបនេះយើងគុំមានមោទនភាពខ្លួនឯងបាទគាត់ថាគាត់ឃើញចុះគាត់ទុះមកសុំថតសុំ selfie ថាយើងគួរឲ្យថាថាមើលទៅគឺថាយើងគួរសប្បាយចិត្តដែរខ្ញុំបង្ហាញនូវទិដ្ឋភាពមួយនេះគ្រាន់តែចង់ឲ្យប្រិយមិត្តមួយចំនួនគាត់យល់ឥឡូវនេះក្នុងអារម្មណ៍របស់បងប្អូនទាំង4នាក់គឺគ្មានដឹងថាគ្មានយល់ថាអ្វីជាការស្អប់អ្វីគឺជាការឈ្នាននេះបាទឬក៏អ្វីដែលជាការស្អប់អ្នកនេះទៅឆ្លាញ់អ្នកនោះទៅបងទាំង4គឺគាត់ធ្វើទេគាត់អត់ដឹងផងហ្នឹងបាទគាត់ស្អប់ឬស្អប់យ៉ាងម៉េចក្មេងទៅដល់ឆ្នាំជាងគាត់អត់ដឹងស្អប់ស្អប់ណាឲ្យពេជ្រថៃស្អប់ធឿន100បាទដៃគូប្រជែងជាមួយគ្នាប្រជាពលរដ្ឋកំពុងតាមដានទស្សនាធិធម្មលោកប្រហែលជាគិតថាពីអ្នកហ្នឹងគឺចេះតែគូប្រជែងជាមួយលីកងដែរអញ្ចឹងប្រហែលជាគាត់នៅក្បែរគ្នាបានទេប៉ុន្តែទិដ្ឋភាពមួយនេះគាត់អត់ដឹងផងហ្នឹងអត់ដឹងថាប្រជែងមិនផងគាត់អត់ដឹងបាទពុតប្រកបលោករតនាឃើញថាគាត់ដើរជាមួយគ្នាទាំង4អ្នកត្រូវគ្នាល្អណាស់ហើយសូម្បីកាជីមម៉ូតូទឹករូបភាពជីមម៉ូតូទឹកគឺថាគាត់អោគ្នាស្អិតនិយាយគ្នាបន្លែងគ្នាហើយគាត់លក្ខណៈថាលេងសើចដាក់គ្នាលេងឌីដងដាក់គ្នាអញ្ចឹងលោករតនាប៉ុន្តែឃើញថាគាត់បង្កើតបរិយាកាសធ្វើឲ្យបងប្អូនប្រិមិត្តទៅណាគឺសប្បាយអីនោះបាទឆឹងហើយបើសិនជាបងប្អូនទាំង4បាទបងប្អូនទាំង4គាត់បង្ហាញពីអារម្មណ៍ស្រឡាញ់គ្នាអញ្ចឹងហើយសម្រាប់ប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអំឬក៏ប្រិយមិត្តដែលមិនបានជួយសៀជួយបាក់ថែកឲ្យគាត់មើលផងថាកុំបំបាក់ទឹកចិត្តក្មេងបាទខណៈដែលក្មេងគាត់អត់យល់ដឹងពីការប្រជែងអត់យល់ដឹងពីការស្អប់ទេកុំបង្រៀនឲ្យក្មេងចេះនៅរបៀបដឹងបាទពិតគាត់លោករតនាចេះនៅរបៀបដឹងបាទក្លងទៅបងប្អូនក៏តែងតែលើកឡើងថាប្លុកមួយចំនួនត្រូវបានគេក្តាច់បាទត្រូវបានគេកាច់ចោលបាទគេបន្ទូចបង្អាក់ចុះបើលោកអុកញ៉ាស្រីចន្ទថនផលិតកម្មខាងហងមាសក៏ដូចជាធានអឹមបាទបង្ហាញឲ្យឃើញថាត្រួយដែលល្អល្អធានអឹមមិនកាច់ចោលទេមិនបំបាក់ចោលទេលើកឲ្យកាន់តែខ្ពស់បាទចំណែកដែលត្រួយមិនល្អយើងគួរតែបំភ្លេចចោលឬក៏យ៉ាងណាអត់ទេត្រួយមិនល្អយើងដាក់ជីបន្ថែមឲ្យខ្លាចជាត្រួយល្អដាក់ជីស្រោចទឹកបន្ថែមចឹងបងប្អូនដែរអត់តន់ប្រឡងកុំអាអស់សង្ឃឹមកុំតានកុំតរកាអស់ចិត្តទោះបីជាអ្នកប្រឡងធ្លាក់ក៏ដោយបាទប្រឡងទៀត
ហើយសង្ឃឹមថាពេលដែលយើងប្រឡងនឹងបានការយកចិត្តទុកដាក់ពីប្រិយជីវិតពីបងប្អូនបាទនៅលោកស្រុនកុំឲ្យគាត់ឆ្លោះគ្នាដោយសារតែរឿងខ្មែងខណៈដែលខ្មែងគ្នាអត់ដឹងអីផងដល់គ្នាលេងជាមួយគ្នាអោបវិញគ្នាធម្មតាអញ្ចឹងបាទពិតគាត់លោករតនាត្រង់ចំណុចនេះគឺថាបន្ទាប់ពីបងប្អូនព្រីមិតគាត់ឃើញទស្សនវិជ្ជាបែបនេះហើយឃើញសកម្មភាពរបស់បងប្អូនកុមារដែលគាត់ជួបគ្នាគាត់បង្ហាញបាយកាសស្រស់ស្នាលគ្នាយ៉ាងសប្បាយរីករាយហើយអញ្ចឹងបងប្អូនមួយចំនួនគាត់នឹងគិតពិចារណាឡើងវិញបាទអញ្ចឹងយើងបានតង់ទី2បាទតង់ទី2មិនហើយលោកស្រុនបាទយើងតង់ទី2យើងសូមសម្រាប់បន្តិចណាសូមសម្រាប់ចូលតង់ទី3បាទយើងនឹងមានរឿងល្អៗច្រើនទៀតចុះសូមសម្រាប់តែបន្តិចទេបងប្អូនព្រីមិតបាទបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះគឺបានមកពីរថយន្តរបស់ខ្ញុំមក Ford Thai A25 អ្នកដឹងទេ Ford Thai A25 នេះហើយដែលប្រាប់ពីស្វាហាប់ទំនុកចិត្តធម្មពលផាសុកភាពសុវត្ថិភាពប្រកបដោយបច្ចេកវិទ្យាទំនើបទាន់សម័យបំផុតHotai A25 Hotai A25 រូបរាងថ្មីដែលលោកបាទប្រចាំដែលកំពុងតាមដានទស្សនាធាន MTV តង់ទី3ជាងអាចបាត់កលែងមើលមកខាង Studio បានសក្ការីសូមបង្ហាញរូបភាពបន្តិចមកខាង Studio មានខ្ញុំរតនាជាមួយនឹងលោកអគ្គនាយកសាមរាដែលសារតែពីថ្ងៃមិញអត់បានទៅទេលោកស្រុនបាទគេថាពីព្រឹកចុះរហូតដល់ម៉ោង1នឹងម៉ោង2យើងអត់បានទៅទេប៉ុន្តែនៅពេលដែរបងប្អូនមកត្រឡប់មកវិញបានចូលបានដាក់មកប្រើបានស្ទីលទីដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាធានអឹមបាទហើយប្រិយមិត្តដែលគាត់បានតាមដានទស្សនាហើយបាទគាត់ពេញជាពេញចិត្តហើយក៏សូមថ្លែងអំណរគុណដល់បងបងមួយចំនួនដែរណាបងបងមួយចំនួនដែលលោកបាទគ្រប់គ្រងទាំង4អ្នកតែម្ដងទោះបីជាឯងដល់របស់គាត់អ្នកណាមួយក៏ដោយជាតាពេជ្រថៃធឿនបរិយឬក៏លីគួងប៉ុន្តែគាត់គ្រប់គ្រងម្នាក់លើកទៅចិត្ត3អ្នកណាធម្មតាម្នាក់តែងតែមានឯងដល់របស់ខ្លួនដែរបាទអញ្ចឹងគាត់ពេញចិត្តណាមួយក៏ដោយប៉ុន្តែ3អ្នកនេះក៏អត់ស្អប់ទេបាទគាត់គ្រប់គ្រងរហូតគាត់មិនដែលលើកពាក្យថាអ្នកនេះអន់អ្នកនោះអន់ទេបាទនិយាយពីរឿងអន់មិនអន់ប្រិយជីវិតមួយចំនួនលោកតែងតែមានការខ្មាស់បាទមិនមែនខ្មាស់តែប្រិយជីវិតទេយើងក៏ខ្មាស់ដែរលោកស្រុនបាទខ្មាស់យ៉ាងម៉េចបងប្អូនប្រិយជីវិតលោកតែងតែអួតណាលោកតែងតែអួតហើយខ្ញុំក៏អួតដែរអួតថាយ៉ាងម៉េចយើងជាម្ចាស់អង្គរនិយាយពីដើរក្នុងអាស៊ានដើរក្នុងអាស៊ីតែងតែប្រាប់គេ I am Cambodia អង្គរវត្តយូណូណាស្គាល់អង្គរវត្តទេអញ្ចឹងគាត់តែពាក្យថាអង្គរវត្តមួយក្នុងអាស៊ានឬក្នុងអាស៊ីគេថាគេស្គាល់គ្រប់គ្នាអញ្ចឹងយើងមានមោទនភាពណាស់ដែលយើងជាប្រទេសមួយมันធំដូចអាមេរិកទេมันធំដូចកាណាដាទេប៉ុន្តែយើងអាចបង្កើតនៅបេតិកភណ្ឌមួយដែលជាតិសាសន៍ផ្សេងលោកអត់អាចធ្វើបានមានបាទលោកអាចធ្វើបានប៉ុន្តែបើងាកពីចម្រៀងវិញបាទសម័យលោកតាសិនស៊ីសមុទ្រដូចជាមិនដឹងថាបាត់មួយណាខ្ញុំក៏មិនដឹងដែរជាបាត់គូពីទេមកដល់ឥឡូវវិញបាទប្រិយមិត្តលោកខ្មាស់គេតាំងពីចន្លោះ9បាទអជំនាន់9យ៉ាងម៉េច
គឺជាចំនួនមួយដែលហាក់បីដូចជាមិនមានចម្រៀងណាមួយជារបស់ខ្លួនឯងទេមែនទេលោកស្រីអូណាឲ្យតែលឺថាបត់ព្រោះយកមកកូពីឆ្នៃទៅ and pass បាទគឺដាក់ទាំងដល់តែម្ដងចំនួនកើតគុតអញ្ចឹងលោកស្រីលោកស្រីក៏ដឹងដែរបាទបាទខំធ្វើអត់ដឹងណាបាទតាំងពីថៃយកពីថៃមកដល់តែម្ដងហើយល្បីជឹងតាមមកលោកបឺតលោកខាត់ឆេមចង់និយាយមួយចំនួនបាទមួយចំនួនឬក៏ជឹងតាមបាត់ខាងយើងវេអិនណាលោកស្រុនវៀតណាមវៀតណាមខាងវេអិនឬសបោយកមកពីខាងថៃឬក៏មានកូរ៉េទៅពីមុនអត់មានការលេងនៅបណ្ដាញ Facebook ទេកាពីជំនាន់លោកស្រុនកាពីជំនាន់ជំនាន់មក2ឆ្នាំ2005ចុះ2005គឺមិនតន់ទេឬក៏ថាមានដែរប៉ុន្តែមានខ្លះបាទមានខ្លះរហូតដល់បច្ចុប្បន្នសម័យ Facebook ទូលំទូលាយទើបបងប្អូនគាត់ដឹងថានៅពេលដែលយើងយកបទរបស់គេមកប្រជាជនរបស់គេគេដឹងហើយថាយើងជាម្ចាស់អង្គរបាទដឹងហើយប៉ុន្តែគេគាត់តែខ្លាចថាបងប្អូនដែលជាម្ចាស់អង្គរមួយចំនួនតូចយកបត់គេមកកន្លែងធ្វើបត់ខ្លួនឯងបាទអញ្ចឹងបាទហើយបងប្អូនមួយចំនួនក៏គាត់គិតថាតើហេតុអ្វីបានយើងចេះតែកន្លែងពីគេមកតើហេតុអីមកពីខ្មែរយើងអត់មានអ្នកនិពន្ធអត់មានសមត្ថភាពឬក៏យ៉ាងម៉េចបាទតែសារតែអ្នកនិពន្ធយើងមួយចំនួនតូចគាត់បានតលុយឬក៏បានតែបាទហេអាហេអាតាមគេឬក៏យ៉ាងម៉េចបាទតើខ្ញុំគួរតែនិយាយឬក៏យ៉ាងណាខ្ញុំរំពឹងមួយតែប៉ុន្តែខ្ញុំអត់បង្ហាញនៅម្ចាស់ផលិតកម្មបង្ហាញនៅអ្នកជំនាញទេយើងដឹងហើយថាបត់ខំផែងរបស់ថៃណាថៃបត់ពីរស់ខ្លាំងមែនតើយើងក៏បាននិយាយខំផែងយើងនិយាយបត់និស្សិតបាយឆ្លោយចុះតែខ្ញុំដល់បត់អីខាងថៃបាទមានគេរិះគន់ឬក៏មានបងប្អូនប្រជាពលរដ្ឋលោកចាំមើលថានៅពេលដែលបត់និស្សិតបាយឆ្លោយជាល្បីនេះតើខ្មែរយើងមានយើងមានអ្នកមកចម្លងអត់ប៉ាវក្នុង Facebook ហើយនៅតែមានអ្នកយកមកចម្លងបាទហើយបត់ក្រៅទៀតនោះបត់ខំផែងខ្ញុំក៏សង្ឃឹមមុនមុនដែរថាកុំសនំបងខំផែងព្រោះសម្រាប់ថៃតើយើងមិនអាចផលិតអ្វីមួយឲ្យល្បីទេគេឬក៏យ៉ាងម៉េចបាទតើលោកស្រុនចុះឡើងគាត់យកមកជ្រៀងតតែបាទអញ្ចឹងខ្ញុំសូមសូមគុំល្បីដែលសាគេជេរបាទឲ្យល្បីដែលសាគេសរសើរអញ្ចឹងប្រិយមិត្តក៏គិតថាយើងអត់មានអ្នកនិពន្ធដែលអីព្រោះអញ្ចឹងឬក៏យ៉ាងម៉េចឬក៏យើងមិនបានបន្តពីតាមមួយពីក្មេងមកដល់ធំទេឬក៏យ៉ាងម៉េចអរសុទ្ធធនធានគឺជារឿងសំខាន់មួយដែលយើងត្រូវតែបណ្ដោះពេលខ្លះបងប្អូនប្រិយជីវិតមួយចំនួនគាត់អត់បានដឹងអត់បានយល់ទេយើងឃើញថាអ្នកនិពន្ធគេល្បីអ្នកចម្រៀងគេល្បីទៅដល់កន្លែងណាក៏ដោយឧទាហរណ៍ទៅដល់ Skyler និពន្ធចេញមកបាត់ភ្លាមត្រឹមតែកន្លះម៉ោងឯងណាបាទឬក៏មកដល់ TNM
និពន្ធអបត់ភ្លាមបាទដូចជាពេជ្រថៃអត់ចង់សរសើរបងអូនទេមែនលោករតនាណាអត់ចង់សរសើរទេប៉ុន្តែប្រិយមិត្តច្បាស់ជាបានឃើញពីម្សិលមិញកម្មាចៈថករៃនៅតាន់តាន់នៅតាន់តាន់គ្រាន់តែឲ្យបងអូនកលៃពីបត់ដូចជាស្នែតែបុផាគាត់ទៅកលៃបាត់ណាទឹកសុខមិនសិនតិចស្នែតែសជាតាណាបាទសូមសរសើរម្យ៉ាងបាទសមត្ថភាពរបស់បងបាទកម្មាចៈថករៃកម្មាចៈអញ្ចឹងយើងអត់បានឃើញនៅចំណុចហ្នឹងទេគឺក្មេងៗនៅប្រទេសថៃគេបណ្ដោះគេបណ្ដោះតាំងពីទូអញ្ចឹងណែតាំងពី10ឆ្នាំណែរហូតដល់បងអូនអាយុ20ឆ្នាំឬក៏25 30ឆ្នាំអញ្ចឹងគ្រាន់តែទៅដល់ចំណុចណាមួយបងអូននឹកឃើញនៅចម្រៀងបងអូននិពន្ធច្រៀងខ្លួនឯងហើយមែនលោករតនាគេថាជាពិសេសឃើញថាខ្ញុំទៅដំណើរកម្សាន្តពីគាត់ផ្ទាល់ចិត្តគាត់ហ្មងគេថាមិនសរសើរគាត់មិនបានសូម្បីតែតាមរថយន្តក៏គាត់អាចធ្វើឲ្យបងប្អូននៅក្នុងរថយន្តហ្នឹងសុវ័យដែរបាទហើយមួយទៀតគឺថាជាពិសេសដោយលោករតនាលើកឡើងថាសមត្ថភាពគាត់ពិតជាមិនសារមិនបានបាទសូមគាត់សរសើរលើការនិពន្ធគាត់ភ្លាមភ្លាមអីបាទពេលខ្លះតើនេះគឺជារឿងពិតឬក៏យ៉ាងណាពេលដែលយើងដាំតែបងពេលដែលដាំយើងអត់បានដឹងទេដើមតូចក៏យើងអត់បានចាប់អារម្មណ៍ដែរនៅប្រទេសថៃឧទាហរណ៍នៅថៃអញ្ចឹងគេដាំទុរេនពេលដាំយកចាប់អារម្មណ៍ទេពេលគឺថៃដល់ពេលតែបានផ្កាមកឬក៏បានផ្លែមកយើងចាប់ដើមទៅក៏ឆក់ផ្លែនឹងរបស់គេមកហ៎តែក៏ឆក់ផ្លែតែក៏ឆក់ផ្លែរបស់គេយើងយកមកមកញ៉ាំហ៎អ្នកនិពន្ធមួយចំនួនតូចគាត់ធ្វើចឹងដល់ពេលទៅក៏ឆក់ផ្លែរបស់គេញ៉ាំគេឲ្យផ្លែនឹងមកយើងញ៉ាំឲ្យផ្លែនឹងយើងញ៉ាំអត់បញ្ហាប៉ុន្តែគេអត់ប្រាប់យើងថារូបមន្តរូបមន្តនៃការដាំនៅផ្លែឈើឬក៏ដាំនៅដើមទុរេននឹងមួយដើមនេះគេប្រើនៃជាអ្វីខ្លះបាទនេះគឺជាចំណុចមួយដែលយើងត្រូវតែគិតពិចារណាតែបងប្អូនមួយចំនួនគាត់អង្គុយផ្ទះក្បាលខ្លួនឯងហ្នឹងស្រុនបាទគាត់ឆ្ងល់មិនក៏គេដាក់មកបត់មកល្បីពីរបត់មកល្បីហួចចុះឯងហ្នឹងដាក់មកបត់មកឈឹងពីរបត់មកឈឹងអញ្ចឹងណាបាទអញ្ចឹងគេឲ្យផ្លែទុរេនយើងហូបតែតែរបៀបដាក់ជីរៀបអីយើងក៏ដឹងដែរគឺគេបណ្ដោះតាំងពីក្មេងៗអញ្ចឹងស្រុនបាទបណ្ដោះពីក្មេងៗអញ្ចឹងអញ្ចឹងហើយបានជាយើងបង្កើតកម្មវិធីដើម្បីគ្រប់គ្រងនៅប្លុកទាំង4ឬក៏ក្មេងៗទាំងអស់ដែលមានសមត្ថភាពខ្ញុំព្យាយាមដាក់ជីព្យាយាមថែរក្សាគល់ស្រោចទឹកទៅលើបងអូនណាបងស្រីបើស្រោចទឹកយើងនឹងបានផ្លែបណ្ដែយើងដាំមានទៅចេញផ្លែប៉មទេបណ្ដែទេណាបងស្រីតែយើងថែលើផ្លែហ្នឹងថែលើដើមហ្នឹងទោះបីជាផ្លែហ្នឹងមិនបានផ្អែមក៏ដោយប៉ុន្តែក៏ជាទិដ្ឋផលមួយសម្រាប់យើងដែរបាទគេថាដាំពូជណាតែងតែបានផលពូជនោះចឹងសហការីសូមមកចាក់នៅការបកស្រាយរបស់បងអូនលីកွမ်းការស្រែករបស់បងអូនមានកម្រិតប៉ុណ្ណាអ្នកណាមួយដឹងថាខ្ញុំឈឺហើយអូនមិនលឺគេមិនចង់វល់មកដឹងតែស្មួនបងរួកំដាទ្វីបលោមិនដេកអូនបោកចិត្តបងទឹកភ្នែកហូរឈ្នាំងចិត្តដែលខំទុកដូចមិនយប់ត្រូវបានគេកំណត់ទុកហើយដូចបេះដូងបងត្រូវកោអូនមិនអាចមានអ្នកផ្សេងជុំនោះឡើយឡោស្រឡាញ់នាងត្រង់ស្មោស្រឡាញ់នាងត្រង់ក្បាល
ណាឥឡូវយើងនាំគ្នាវិភាគនៅសមត្ថភាពរបស់ប្អូនទាំង4ពីអវ័យក្នុងរូបភាពនេះលោករតាដឹងថាខ្ញុំចាប់អារម្មណ៍បំផុតកន្លែងណាបាទយើងមិនស្លឹកបាទឃើញថាគឺខ្ញុំចាប់អារម្មណ៍ខ្ញុំមើលទៅគេថាជឿថាបងប្អូនប្រិមិត្តក៏ដូចខ្ញុំដែរថាជាពិសេសគឺទាំងអ្នកចម្រៀងនិងទាំងអ្នកកាយវិការតែម្ដងបាទហើយមើលថាអ្នកកាយវិការគឺថាគឺបាននារីមួយនៅចិត្តហ្នឹងដូចថាទឹកក្រួយផ្អែមហែអញ្ចឹងបាទគឺថាធ្វើឲ្យនៅក្នុងកម្មវិធីហ្នឹងគេថាក៏ក្រែកល្បីភ្នាក់ផ្អើលមែនទែនរតនាបាទនៅក្នុងរូបនេះគឺថាបងប្អូនបានឃើញហើយបាទគឺថាទឹកដូងសំឡេងរបស់បាទថាលីគួងគឺថាពិតជាមិនធម្មតាបាទគឺថាផ្លាស់ប្ដូររីចម្រើនហូតបាទហើយអ្វីថាយើងមើលសកម្មភាពហ្នឹងថាទាំងបាទពេជ្រថៃបាទគឺថាពេជ្រថៃគឺថាសកម្មភាពគាត់គឺថាល្អមែនទែនបាទគឺកាយវិការបាទហើយថាបាននារីនៅចិត្តនឹងហើយគាត់ថាសំដែងបើថាបើសិនជាទួសំដែងគឺថាអែមលេខ1តែម្ដងរតនាបាទអញ្ចឹងដោយប្រិយជំនិតដែលកំពុងតាមដានទស្សនាធីអដាមខ្ញុំបាទបង្កើតដូចជាលោកសែមូរ៉ាបាទបង្កើតអញ្ជើញបងប្អូនទាំង4នាក់មកដើម្បីឲ្យប្រិយជំនិតហ្នឹងលោកសរសើរលោកសរសើរយ៉ាងម៉េចចរិតពីធម្មជាតិបាទរបស់ពេជ្រថៃគឺជាចរិតមួយដែលកំិច្ចកំៅចូលចិត្តផ្ដាល់ភាពសប្បាយដល់អ្នកដែលនៅក្នុងក្រុមមិនមែនខ្ញុំរៀនតាមខូចភាពសវត្ថិទេគឺខ្ញុំបានឃើញចឹងមែនចាឲ្យបានជាលោកភាពសវត្ថិថាពេញចិត្តនៅពេជ្រថៃត្រង់ចំណុចថាមួយក្រុមហ្នឹងឲ្យតែមានគាត់គឺសោចរហូតបាទណាសោចរហូតបាទរហូតពិតកត់លោករតនាបាទបាទចង់ទៅដល់កន្លែងណាក៏ពេជ្រថៃបាត់និយាយជាមួយនឹងចាស់ចាស់អត់បាត់ណាម៉ាត់ទេហើយសោកសោកបាត់ណាម៉ាត់ហ្នឹងគឺឈឺបេះដូងឈឺបេះដូងចំណែកឯសូជាតាបាទគួរឲ្យស្រឡាញ់កំិច្ចកំៅចឹងហើយបានជាខូចកញ្ញាជ្រើសយកបាទបងសុជាតាតកាត់វគ្គបាច់ប្រត់មានបាការខ្មិចកំៅដូចជាស្រែកនៅបាត់អង់គ្លេសបន្តិចទៀតខ្ញុំដាក់បាត់អង់គ្លេសរបស់សុជាតាសក្ដីសូមបាត់អង់គ្លេសរបស់សុជាតាដែលស្រែកបាច់តែកោចោលបាទស្រែកខ្លាំងមែនទែនបងសក្ដីសូមជួយហោះរត់រត់ទៅណា1 2 3 4 5 6 Houston, I would only be your world. បាទមិនធម្មតាមិនសុំចុងក្រោយបន្តិចជាតារំភើបណាស់ខ្ញុំរំភើបមែនតើវើសុំចុងក្រោយចុងក្រោយចុងក្រោយណាចុងក្រោយណាណាតោះគូរាប់1 2 3 And oh yeah will always love you will always love you បាទអូនសុជាតាបានបកស្រាយ
ៃនៅបទចម្រៀងជាភាសាអង់គ្លេសម្ចាស់ដើមឈ្មោះអីសេចក្ដីបងអូនមិនចាំទេដូចសេចក្ដីចាំទេសុជាតាបើច្រៀងបទជាភាសាខ្មែរខ្ញុំឃើញថាល្អដែរបាទប៉ុន្តែនៅមានភាពរញ័រតិចតិចបើសិនជាអង់គ្លេសបទអ៊ូហើហ៊ូហើហ៊ូមិនគឺស្រែកបាត់ផ្ទុះបំពង់កចោលនេះហើយជាចំណុចពិសេសមួយដែលក្របពេជ្រទាំង4របស់យើងមានចង់ដាក់លោកសមុទ្រសូមជួបជាមួយនឹងពេជ្រថៃចង់ដាក់បទសម័យសូមជួបជាមួយនឹងលីកួងបើសិនជាដាក់បន្តទៅលោកកែវសរ៉ាត់សូមជួបជាមួយនឹងធឿនបរិយបើដាក់លើបទរត់ទេសូមជួបជាមួយនឹងសិតាអញ្ចឹងយើងមានគ្រប់លវិញជូចត់ផ្អែមដើម្បីទៅបង្ហាញឲ្យបរទេសឃើញបាទនេះសតាជារឿងរ៉ាវមួយដែលបាទក្រុមការងាររបស់យើងក៏ដូចជាលោកអញ្ញាសៃចន្ទថនចង់ឲ្យប្រិយមិត្តគាត់យល់ពីអារម្មណ៍យល់ពីដួងចិត្តបាទឲ្យយល់ពីទឹកចិត្តរបស់លោកសុនផងសុនផងមិនយល់ចិត្តបងប្អូនប្រិយមិត្តទេអញ្ចឹងនាទីនេះចង់ដឹងថាមួយបទរបស់ពេជ្រថៃធ្វើឲ្យអ្នកមើលឥឡូវមិន23លានដងក្នុងមួយថ្ងៃក្នុងសង្គម Facebook ទេចូលមក30លានដងក្នុងសង្គម Facebook ហើយបាទបរទេសមិនសក្តិថាមិន Facebook ទេមែនទេជំនាន់ YouTube បាទក្នុង YouTube បាទក្នុង YouTube អញ្ចឹងសូមជួបនឹងកវីតូចដែលតែងតែបាទកលែងកលើមខាងដងស្ទឹងសង្កែខេត្តបាត់ដំបងសក្តិសូមជួយបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចំការក្រោយស្រីមលីរួតប្រងីទទួលកវីខ្លាចតែរូបស្រីមិនឃើញទៀងត្រាអូនដើរបែកក្រូនបងលួចមើលមុំចំការស្រីធំជីច្រើនហិតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតាវន់តាមន្ត្រំបានខ្ញុំកាពីរូបមងប្រពំពេញវ័យអូនចង់ងួតទឹកលើស្ពានបោះថ្មីបងប្រុសស្មាដៃប្រុសស្រីអូនអើយបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចំការក្រោយស្រីមលីរួតប្រងីទទួលកវីខ្លាចតែរូបស្រីមិនឃើញទៀងត្រា
ូនដើរបេះត្រូនបងលួចមើលមុំចំតាស្រីធំជាច្រើនហេតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតាវុនតាមងត្រំបងខ្ញុំកាពីរូបមងប្រពំពេញវ័យអូនចង់មួយទឹកលើស្ពីនបោថ្មីបងផ្លាស់ស្មារតីប្រស្រីអូនបទនេះហើយលោករតនាដែលធ្វើឲ្យបងប្អូនមហាជនជាពិសេសគឺប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកតែម្ដងស្គាល់ពេជ្រថៃជាលើកដំបូងបាទនៅកម្មវិធី The Voice Kid Cambodia មានម្នាក់នៅក្នុងបាទចំណោមជើងខ្លាំងទាំង4ខ្ញុំមិនដឹងថានេះគឺជាបាទប្រវត្តិសាស្ត្រឬក៏យ៉ាងណាបាទបាទតាមបាទចាស់ចាស់បាទប្រាប់ខ្ញុំណាថាបាទនិយាយពីអតចរិះរបស់លោកតាស៊ុនស៊ីសមុទ្រដូចជាបាទដូចទៅនឹងពេជ្រថៃអូនេះថាបាទកុំមិនកម្លាំងបាទលេខសោចលេខសោចចុះអេប៉ុន្តែបើសិនជាលោកកៅសរ៉ាត់វិញហៀងមួយមួយដូចបងធឿនបរិយអញ្ចឹងនៅក្នុងកម្មវិធីដែលបង្ហាញជូនប្រិយជីវិតនេះបាទ3នាក់មានលីគួងមានពេជ្រថៃពេជ្រថៃចេតាបាទថាបីដូចជា culture scene ណាបាទចរិតវិធម្មជាតិបាទលេងសាច់ច្រើនប៉ុន្តែសម្រាប់ធុនបរិយអត់ទេបាទសុភាពមុតមមតែម្ដងបាទខាងខេត្តកំពង់ធំកំពង់ចាមកំពង់ធំធុនបរិយបាទធុនបរិយខាងកំពង់ធំកំពង់ចាមបាទកំពង់ធំបាទសុភាពពីពិសោធន៍វិញបាទអញ្ចឹងបាទចង់ដឹងថាអ្នកកំពង់ធំបាទអ្នកស្នងលោកតាកៅសរ៉ាត់ចាំមិននោះសាករៃសូមចាក់តិចមកបាទសូមរាប់ឲ្យអ្នកស្នងសំឡេងរបស់លោកតាកែវសរ៉ាត់1 2ហើយកុំភ្លេចធ្វើកាយវិការផងបរោះកូនចិត្តនេះទីនោះចូលផងណាអូខេបាទនៅទីនោះចូលផង3អានំសាវរីបងទន្លេសាបមកតាក្រមនៃព្រៀមនៃរៀមរកកកក្រៀក្រសាស្វាយរងបងកងក្លាសងមហាកាត់ណោត្រនំអនុមសាវរីបងទន្លេសាក្រមនៃព្រៀមនៃរៀមរកបកកក្រៀក្រសាស្វាយរងបងកងក្លាសងមហាកាត់ណោត្រនំអនុមសាវរីបងទន្លេសាក្រមនៃព្រៀមនៃរៀមរកបកកក្រៀ
កងក្លាសោមកហើកាត់ណោត្រលំបាទប្រិយមិត្តដែលកំពុងតាមដានទស្សនាធៀបអំជាខ្លាំងទាំង4សុទ្ធតែបាទមាននៅទេពកសលតខ្លួនមាននៅទេពកសលតខ្លួនតែម្ដងយើងមានគ្រប់ទម្រង់គ្រប់បែបបទទាំងអស់បាទសុំសួររតនាតិចថាតើបងប្អូនជារដ្ឋខ្មែរយើងស្គាល់ធឿនបុរីលើកដំបូងនេះសារអ្វីបាទខ្ញុំមកដឹងទេលោកសុនលោករតនាខ្ញុំហាក់ជាលោកសុនដឹងច្បាស់ខ្ញុំបាទជឿជម្រាបជូនដល់ប្រិយមិត្តទីបាទដឹងថាលោករតនាគាត់ដឹងតែគាត់មិននេះបាទឥឡូវជឿថាបងប្អូនប្រិយមិត្តក៏គាត់ដឹងស្រាប់ដែរគឺថាធឿនបុរីដែលបងប្អូនស្គាល់លើកដំបូងគឺបត់កៅស្រាត់ដែលប្អូនបានត្រូវបានបងប្រុសម្នាក់ថតនៅលើប្រព័ន្ធ Facebook បងប្អូនច្រៀងនៅសាលាដពលវាលើសាលាបាននៅលើអង្គុយលើតុអញ្ចឹងគឺថាទឹកដមរបស់គាត់ដាក់កៅស្រាត់បត់ណាគឺគាត់ធ្វើថាលកអូនដោយលោកកៅស្រាត់យ៉ាងណាធ្វើឲ្យបងប្អូនប្រិមិត្តមានការគ្រប់គ្រងសារហើយរហូតដល់យកមកប្រៀបធៀបកុមារដូចវ៉យទៀតបាទប្រជាជនដែលកំពុងតាមដានទស្សនាធីតនេះគឺជាធីមបាទដោយធីមកម្ពុជាអញ្ចឹងបើសិនជាមានខូឡាបូរវីមានបាទប្រាក់មនីឧត្តមមានបាទបាទទើបតែទៅចំពោះផេងនេះកៅសុភេងខាងប្រទេសជប៉ុនបាទចានវឌ្ឍនាការបាទមានតែ3អ្នកហ្នឹងគឺបាល់លាក់កើតទេត្រូវតែមានខ្សែការពារខ្សែប្រយុទ្ធបំរើចាំជួយបាទក៏ដូចគ្នានឹងធីមមួយនេះដែរធីមមួយនេះដែរតើតែមានទាំងព្រមអញ្ចឹងទើបយើងហៅថាធីមមួយដ៏ខ្លាំងបាទมันអាចរៀងមានតារ៉ូណាល់ដូម្នាក់ឯងទៅលេងមួយគេលេងក៏មិនកើតដែរបាទអញ្ចឹងយើងនឹងបង្ហាញវីដេអូបាទបងប្អូនទាំង4នាក់រួមគ្នាតែម្ដងហើយប្រិយមិត្តបានទស្សនាពីព្រោះថាយើងបាទចាក់មួយនិយាយមួយចាក់មួយនិយាយមួយអញ្ចឹងបងប្អូនគាត់អត់បដូតអារម្មណ៍ទៅនឹងចម្រៀងដែរបងប្អូនបានបកស្រាយអញ្ចឹងសាក់ករីសូមដំបងគេសូមលីគួងលីគួងហើយបាទសូមបងប្អូនធឿនបរិយសូមបងប្អូនជាតានិងបាទចំក្រោយទៀតពេជ្រពេជ្រថៃទាំងអស់បាទសូមជួយមកតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់មករួចឈឺចាប់ខ្លាំងបាននេះអរគុណស្រឡាញ់នាងត្រង់ស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងមកជួចាត់ស្គាល់គ្រប់គ្រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់មករួចឈឺចាប់ខ្លាំងបាននេះអរគុណស្រឡាញ់នាងត្រង់ស្មោស្រឡាញ់នាងត្រង់ក្បត់ស្រឡាញ់នាងមកជួចាត់ស្គាល់គ្រប់គ្រួចជាស្នេហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតើអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាប់សុខចិត្តស្លាប់មករួចឈឺចាប់ខ្លាំងបាននេះអ
ជាអត់ឮសលេងចឹងរួមរតនា1ធម្មតាសុំក្រោយទៅជិតតារំភើបណាស់ខ្ញុំរំភើបមែនតើសុំចុងក្រោយចុងក្រោយណាចុងក្រោយណានឹងអេដូយូវីលឡូវស្នូវយូyou
1 2 3 4 5 If I should stay, I would only be your word. បាទមិនធម្មតាមិនសុំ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 ចុងក្រោយអូយចិត្តតារំភើបណាស់ខ្ញុំរំភើបមែនតើវើសុំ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 ចុងក្រោយសុំចុងក្រោយចុងក្រោយចុងក្រោយណាក្រោយមកចុងក្រោយនឹងណា And I will love thee តាវនតំងត្រំបងខ្ញុំកាពីរំងប្រពំពេញវ័យអូនចង់មួយតឹងលើស្ពានបោថ្មីមកចុះស្មាដៃប្រស្រីអូនណាបងដើរមកស្ទឹងលើជ្រឹងពូនយំឆ្លងដល់ជំរំចង្ការក្រោយស្រីមលីរួតប្រងីទទួលកវីខ្លាចតែរូបស្រីមិនឃើញទៀងត្រាអូនដើរបែកក្រូនបងលួចមើលមុំចំតាស្រីធំជីច្រើនហេតតាសើមើលចេញផ្លែសង្កែចេញផ្កាដូចណាត់ចិន្តាឲ្យជួបកវីតាវនតំងត្រំបងខ្ញុំកាពីរំងប្រពំពេញវ័យអូនចង់មួយតឹងលើស្ពានបោថ្មីមកប្រស្មាដៃប្រស្រីអូនណាបាទអរគុណមកសុំបងម្នាក់បាទបង្ហាញតិចមកបងឈិនឈិនឆោបងថាអេអឺមែនបងហួចពីបលបុរីជ្រៀងពីរស់ណាស់បាទប៉ុន្តែមានបងម្នាក់ថាបងកាភីអេសអិនបាទចាញ់បុរីបាទចង់ដាច់តែបងអញ្ចឹងអត់ចង់ឲ្យអញ្ចឹងទេណាបងកាភីអេសអិនយើងមកកើតនៃកម្មវិធីនេះមិនចង់ឲ្យមានការប្រកួតប្រជែងណាមួយទេក៏ដូចជាបងធ្វើការប្រៀបធៀបទេចុះបងប្រៀបធៀបវិញមកប្រុសបងតាំង4ដូចជាមនុស្សនៅក្នុងក្រុមហ៊ុនមួយក្រុមបាទាត់មួយគ្រួសារមួយបើក្រុមបាទាត់មួយមានតែប្រមាណអ្នកជឿចាក្រុមនឹងលេងអត់ឈ្នះគេទេអូមានអាស៊ូប៊ឺស្តារច័ន្ទវឌ្ឍនាការនិងប្រាក់មនីឧត្តមហើយខ្សែបំរើក៏លេងមិនកើតខ្សែកាពីក៏លេងមិនកើតអ្នកចាំទីក៏អន់អញ្ចឹងក្រុមមួយនឹងគឺថតរួចទេអញ្ចឹងតើតែមានទាំងព្រមមានទាំង4អញ្ចឹងនេះក្នុងក្រុមហ៊ុនដែលបងកំពុងធ្វើការក៏អញ្ចឹងដែរมันអាចបងតែម្នាក់បងទៅបញ្ជាគ្រប់ទាំងអស់ហ៎តើតែមានអ្នកទាំងអស់ហ្នឹងអញ្ចឹងពេលដែលមានបុគ្គលមួយឧទាហរណ៍4ចេះ4អញ្ចឹងហ៎មានល្អគាត់ល្អហ្នឹងហ៎តើតែបានអ្នកដែលបាទល្អដែរនៅក្បែរគាត់ជ្រុំជ្រែកប្រិយមិត្តដែរតាមដានទស្សនៈបាល់ទាត់រ៉ូណាល់ដូអាចកាន់ប៊ឡិនដ័រប្រហែលឆ្នាំជាប់នេះតើតើមានរ៉ាម៉ូសជួយតើតើមានគ្រូសម៉ូឌ្រីចបេនសេម៉ាបេនជួយទាំងអស់ដែលអ្នកចាំទីល្អណាវ៉ាទើបអាចលើកពានបានខ្លាចជាបលិនដ័រ
ក៏ដូចគ្នាដែរបើសិនជាគ្មានអញ្ចឹងពេលដែលយើងល្អហើយនេះកុំគិតថាអ្នកផ្សេងអន់ឯសោះអ្នកដែលបានជួយយើងឲ្យយើងបានកាន់បលិទ្ធដល់កន្លងទៅមានក្រុមមានកីឡាករមួយចំនួនគាត់ខឹងដែរដូចជាអឡុងសូជាដើមនិយាយឲ្យចូលបាត់គាត់ចុះគាត់ថានៅពេលដែលក្រុមមានបញ្ហាបន្តោសតែខ្សែការពារបន្តោសអ្នកចាំទីបន្តោសរហូតប៉ុន្តែនៅពេលដែលក្រុមឈ្នះគេរ៉ូណាល់ដូបេសគាត់បានលើកកីឡាករមួយចំនួនអញ្ចឹងអត់ចង់ឲ្យប្រៃជីវិតគាត់គិតអញ្ចឹងទេណាបួនហ្នឹងបើសិនតែមានអ្នកណាមួយដែលគិតថាល្អតើតើមាន3អ្នកទៀត2អ្នកទៀតបាទនៅក្បែរគាត់ទើបអាចលើគាត់ឲ្យកាន់តែខ្ពស់អញ្ចឹងស្រុនស្រុនក៏លោកតាអញ្ចឹងជឿថាប្រិយជីវិតលោកនឹងយល់អញ្ចឹងពេលដែលចាញ់ពីសភាសក្តិយើងទៅណាទៀតទៅខេមហ្វូនបាទខេមហ្វូនសក្តិរូបភាពខេមហ្វូនពេលល្ងាចបាទពេលល្ងាចបាទនេះហើយគឺជាម្ចាស់ឧបត្ថម្ភកម្មវិធីធំមួយនៅក្នុងកម្មវិធីរបស់យើងបាទបងប្អូនទាំង4នាក់បាទតាំងពីព្រឹកបាទដល់ល្ងាចហើយស្មាននេះយើងអាចគិតថាម៉ោង5ហើយកសុនបាទណាបាទម៉ោង5ហើយបាទចូលទៅដល់ខេមហ្វូនហឹកការិយាល័យកណ្ដាលរបស់ខេមហ្វូនការិយាល័យកណ្ដាលហ្នឹងហើយម្ចាស់ឬជាអ្នកតំណាងបាទក្រុមហ៊ុនខេមហ្វូនទូរស័ព្ទ issue ហ្នឹងដែលជាប្រភេទទូរស័ព្ទថ្មីដំបូងគេនៅកម្ពុជាបាទសប្បាយចិត្តណាស់មិននឹកស្មានថាអាចដល់គាត់ទាំង4មកដល់ហ្នឹងទេបាទសំដែងការសំបាយណាហើយឲ្យធ្វើតេស្តទូរស័ព្ទនឹងបានម្នាក់មួយគ្រឿងមួយគ្រឿងនឹងលេខទូរស័ព្ទសត្វតែលេខបាទ3ទៀតឲ្យលេខពិសេសទៀតណាបាទនេះគឺជាតង់ទី3ហើយហើយចូលតង់ទី4ហ្នឹងសុនបាទអញ្ចឹងយើងទៅមើលតង់ចុងក្រោយបាទសក្តិតង់ចុងក្រោយគឺពេលដែលបាទញ៉ាំនៅអាហារឋានតាន់តាន់អាចសុនណាតាន់តាន់មានរសជាតិបែបណាបាទគឺខ្ញុំបានឆ្លួរគេថាពីមុនលឺល្បីឈ្មោះថាកន្លែងហ្នឹងគឺរសជាតិឆ្ងាញ់បន្ទាប់ពីខ្ញុំភ្លក់មកឃើញថាពុតជាឆ្ងាញ់របស់គេមែនបាទនៅក្រុមនៅភោជនីយដ្ឋានតាន់ហ្វូដផ្លាកតែ8000ទេហ្វ្រីតែជ្រក់ឲ្យមួយកែវមែនទេស្រុនហើយរសជាតិគឺมันអាចបំភ្លេចបានទេហើយខ្ញុំក៏តាមបាទពីព្រឹកក៏តាមទេប៉ុន្តែចាប់ពីបងអូនមកដល់ភ្នំពេញភ្លាមមកដល់អូហ្វីសខ្ញុំតាមតាំងពីបាទខេមហ្វូនរហូតដល់អាហារឋានតាំងតាំងទើបយើងបែកគ្នាបាទបងអូនមកឃ្លៀនដែរបាទអញ្ចឹងមានដាក់កោការមានអីមាននេះមកតែអ្វីមួយដែលខ្ញុំអន់ចិត្តទីស្រុតយ៉ាងមិនដែរអន់ចិត្តនឹងម្ចាស់ហាងមិនចឹងបាទគឺខ្ញុំសិនអន់ចិត្តតែម្ដងបាទអន់ចិត្តយីគេត្បូងខ្ញុំមកដឹងថាគាត់ជាជនជាតិថៃទេអូខ្ញុំធ្វើសភាជាមួយគាត់ខ្ញុំបាទលោកឡើងបាទបាទបាទជម្រាបសួរបងប្រុសបាទក្នុងនាមខ្ញុំមករតនាជាមួយនឹងក្រុមការងារមានក្តីរីករាយណាស់សម្រាប់ការហ្វ្រីរបស់បងញ៉ាំនៅតាន់តាន់ទាំងបាទអាណាព្យាបាលទាំងបងប្អូនទំបុនអ្នកទាំងខ្ញុំទាំងលោកស្រុនតើបងមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរបាទនៅពេលដែលឃើញវត្តមានអាយដលទាំង4ជើងខ្លាំងទាំង4មកកាន់អាហារដ្ឋានតាន់តាន់គាត់និយាយមកម៉ាត់ទេគាត់ថាកលែងខ្ញុំមហាឆ្ងាយបាទមានរាគាត់និយាយចាក់វិធានខ្ញុំព្រាំងខ្ញុំព្រាំងថាជុំអញ្ចឹងសួរខ្លួនឆ្លើយចេះគាត់ឌឺគាត់ចង់ឌឺខ្ញុំឬក៏គាត់ចង់ឌឺទៅលើជើងខាងទាំង4ដល់ពេលសួរចុះឡើងចុះឡើងបងសួរខ្មែរក៏គាត់អត់ចេះទេគាត់ចេះតែពីបីម៉ាត់ទេបងខ្ញុំមិនធូរបាទមិនពិតគាត់ជាជនជាតិថៃបាទអញ្ចឹងមិនមែនគាត់ឌឺយើងទេដោយសារតែគាត់ជាជនជាតិថៃហើយគាត់អត់ចេះនិយាយភាសាខ្មែរភាសាខ្មែរទេបាទជាចំណុចមួយលោករតនាបាទអញ្ចឹងធ្វើឲ្យខ្ញុំចង់ដាច់ចកេះដែរដាច់ចកេះដែរបាទអរគុណប្រិយមិត្តដែលកំពុងតាមដានសនា
NM TV បាទរយៈពេល1ម៉ោងដែលខ្ញុំបានរដ្ឋនានិងលោកស្រុនបាននិទានរឿងពីរជើងខ្លាំងទាំង4បានបញ្ចប់និទានតាំងពីព្រឹកដំណើរកសានបាទពីព្រឹកបាទនេះគឺចេញពីដំណើរកសានដំណើរកសានបាទចេញពីស្វាយជ្រោចេញពីស្ពានជ្រោចង្វាទៅស្វាយជុំថ្មីបាទ Skyland ទៅកាន់តំបន់ Skyland តែពី2គីឡូទេហ្នឹងគឺជាបាទដំណើរទី1បាទបាទញ៉ាំអីហើយបាទមានតាំងពីគ្រូបាទសមុទ្រផងអាហារបាទសុកស្រែផងក៏មានច្រើនញ៉ាំហើយយើងបន្តទៅជិះទូកលេងបាទនៅរមណីយដ្ឋានចិត្តរីឡាក់រីឡាក់បាទ Skyland រីឡាក់សប្បាយហើយក្មេងទាំង4អត់ដឹងថាទោះបីជាបងប្អូនណាពេញចិត្តគាត់ពេញចិត្តឬក៏អត់ខ្វល់សំខាន់គាត់ទាំង4នេះគឺបាទរួមគ្នាសប្បាយជាមួយគ្នាអត់ស្គាល់ពីថាគុំគួនឬអត់ស្គាល់ពីថាបច្ចេកញផងនឹងទីបន្ទាប់ទី3ទី3ចូលក្នុងបាទអូហ្វីសដែលបានជម្រាបជូនប្រិយមិត្តបាញ់ហ្នឹងបាទបាទហើយបន្តទៀតបាទនេះ1ម៉ោងសូន1ម៉ោងហ្នឹងបាទទី4ទៅខេហ្វូនទូរស័ព្ទមេស៊ូទូរស័ព្ទបាទចល័តស្មាតហ្វូនដល់ទាន់សម័យបាទខាងមេស៊ូហ្នឹងបាទទី5ចុងក្រោយមួយនេះគឺបាទអាហារឆ្ងាញ់នៅអរថានតាំងតាំងចាំបើសិនជាមានកំពុះឆ្កងណាមួយក៏សូមកាត់តែអភ័យទោសបាទតែខ្ញុំបាទនឹងលោកស្រុតម្ដងប៉ុន្តែគ្រាន់តែចង់បាទជម្រាបជូននៅគូម្ដងនៃដំណើរកំសាន្តនេះទេរឿងចំណងមិត្តភាពហើយចង់បញ្ជាក់ដល់បងប្អូនថាតែគ្រប់គ្រងទៅលើតាណាម្នាក់បាទឬក៏បង្អាក់ទៅលើបងប្អូនម្នាក់ឲ្យគិតឡើងវិញពីព្រោះសត្វតែជាធនធានដែលមិនអាចខ្វះបាននិងកម្របំផុតបាទអរគុណលោករតនាយើងត្រឡប់មកវិញគោសូមថ្លែងអរគុណដល់លោកអញ្ញាស្រីចន្ទននិងលោកចន្ទទៀវដែលគាត់បានខិតខំរៀបចំកម្មវិធីដំណើរកំសាន្តធ្វើឲ្យជឿខ្លាំងកម្ពុជាកុមារកម្ពុជាទាំង4បានជួបជុំគ្នាបាទហើយនឹងគោថ្លែងអរគុណដល់ក្រុមហ៊ុន Campfone ដែលធំកម្មវិធីធំដែរបាទនឹងក្រុមហ៊ុនបាកាសទៀតបាទហើយនឹងបងប្អូនម្ចាស់អំធំជាច្រើនទៀតមានដូចជាបាទសម្លេងអាម៉ា5ដងខោតំណោម៉ា5ដងទៅឆាំទៅខាប់ពីផ្ទះម៉ាស៊ីនបៀបស្រាប់វាពីផ្ទះលំងទៅអូសែនអៃសើបើមុខម៉ាស៊ីនហ្វូជាឫគីម៉ាស៊ីនពីប្រទេសជប៉ុនមកជប់ឯមុខដល់ក្រុមហ៊ុនឆៃសម្បត្តិគុំស្រុនបាទហើយសូមអរគុណដល់ក្រុមហ៊ុន Internet Today អរគុណដល់ DG KHR សាលា ACE ទឹកបរិសុទ្ធ Pro Vida រជនតាក់ស៊ី Black and White សកលវិទ្យាល័យជាសាក្រុមហ៊ុន Sprint និងសកលវិទ្យាល័យអាស៊ីអឺរ៉ុបគណៈពេលនេះខ្ញុំបានរដ្ឋនាជាមួយនឹងលោកស្រុនបាទសូមអរគុណសូម